អាយុដាំអភិសន្តិបណ្ឌិតលើកទឹកចិត្តសិស្សនីតិអេខេត្តព្រៃវែងជ្រើសរើសជំនាញរៀនឲ្យបានត្រឹមត្រូវថ្លែងក្នុងពិធីសម្ដែងសម្ដាលជាមួយសិស្សានុសិស្សខេត្តព្រៃវែងដែលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលទទួលបាននីតិអេចំនួន119នាក់នាព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024អាយុដាំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងបានកោតសរសើរនិងលើកទឹកចិត្តដល់សិស្សនីតិអេឲ្យបន្តការសិក្សានៅថ្នាក់ឧត្តមសិក្សាជាទុនដើម្បីអភិវឌ្ឍខ្លួននិងប្រទេសជាតិក្នុងនាមជាយុវជនបន្តវេនអាយុដាំអភិសន្តិបណ្ឌិតបានគូបញ្ជាក់ថាលទ្ធផលដ៏ត្រចះត្រចង់នេះគឺជាមោទនភាពមួយយ៉ាងធំក្រៃលែងនិងជាកិត្តិយសសម្រាប់ខេត្តព្រៃវែងក្នុងបរិបត្តិនៃការបន្តធ្វើកំណែទម្រង់វិស័យអប់រំរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏រុងរឿងរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានជំរុញឲ្យវិស័យអប់រំមានភាពរីកចម្រើនឡើងជាលំដាប់អាយុដាំអភិសន្តិបណ្ឌិតបានសង្កត់ធ្ងន់ថាលទ្ធផលដែលសិស្សានុសិស្សទទួលបាននេះក៏ដោយសារការចូលរួមពីលោកនាយកនាយករងលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលដែលបានពុះពៀរពន្យល់ណែនាំបង្ហាត់បង្រៀនលះបង់ទាំងកម្លាំងកាយចិត្តដែលមិនគិតពីពេលវេលានិងភាពនឿយហត់ដើម្បីជាថ្នាលមួយសម្រាប់ក្មួយក្មួយសិស្សានុសិស្សយកទៅអនុវត្តរហូតទទួលបាននូវជោគជ័យជាកិត្តិយសសម្រាប់ខ្លួនឯងគ្រួសារនិងប្រទេសជាតិអាយុដាំអភិសន្តិបណ្ឌិតបានបន្តលើកទឹកចិត្តដល់សិស្សានុសិស្សទាំងសិស្សដែលជាប់នីតិអេនិងមិនជាប់នីតិអេព្រមទាំងសិស្សានុសិស្សដែលប្រឡងធ្លាក់គាត់បីដាច់ខាតត្រូវតែបន្តការសិក្សានៅថ្នាក់ឧត្តមសិក្សានិងជ្រើសរើសនៅជំនាញណាមួយឲ្យបានពិតប្រាកដច្បាស់លាស់ត្រូវនឹងទេពកោសល្យរបស់ខ្លួនព្រោះថាលទ្ធផលនៃការប្រឡងទូជាប់ឬធ្លាក់គឺមិនទាន់បានកំណត់នៅជោគវាសនាឬអនាគតរបស់ខ្លួនបានឡើយបើមិនមានការព្យាយាមតស៊ូបង្កើនសមត្ថភាពក្រេបយកចំណេះដឹងបន្ថែមដើម្បីអភិវឌ្ឍខ្លួនជួយដល់គ្រួសារនិងប្រទេសជាតិនិងស្របតាមទីផ្សារការងារដែលកំពុងត្រូវការនាពេលបច្ចុប្បន្ននេះក្នុងឱកាសនោះដែរអាយុដាំអភិសន្តិបណ្ឌិតសសុខាបានផ្ញើសារដល់ក្មួយក្មួយសិស្សានុសិស្សដែលកំពុងសិក្សានៅថ្នាក់មត្តេយ្យសិក្សាថ្នាក់បឋមសិក្សាថ្នាក់អនុវិទ្យាល័យនិងថ្នាក់វិទ្យាល័យទាំងអស់នៅទូទាំងប្រទេសត្រូវបន្តខិតខំសិក្សារៀនសូត្រដើម្បីថ្ងៃអនាគតទទួលបានលទ្ធផលឲ្យដូចទៅនឹងលទ្ធផលដែលសិស្សច្បងយើងទទួលបាននៅថ្ងៃនេះជាមោទនភាពសម្រាប់ខ្លួនឯងសម្រាប់គ្រួសារនិងសង្គមជាតិទាំងមូលដើម្បីជាការលើកទឹកចិត្តអាយុដាំអភិសន្តិបណ្ឌិតក៏បានឧបត្ថម្ភដល់ក្មួយក្មួយប្រឡងជាប់នីតិអេទាំង119នាក់ក្នុងម្នាក់ម្នាក់ថវិកាចំនួន300ដុល្លារដោយឡែកលោកនាយកនាយិកាវិទ្យាល័យទាំង28ដែលមានសិស្សជាប់នីតិអេក្នុងមួយវិទ្យាល័យថវិកាចំនួន200,000រៀលផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education